បំភ្លឺចាស្អាតស្រស់ស្អាតមែនទែនសូមផ្ទះដៃមួយចាមកបង្ហាញស្នាមញញឹមតិចតិចឲ្យស្គាល់ខ្លួនទាំងសាមខាងទៀតនេះខ្ញុំនៅរស់នៅទីក្រុងស្តុកហុំហើយនៅទីខំជាចា មេជាណា ទី ក្រោយ ពីរសូមគោរពអញ្ជើញកញ្ញាលក្ខណាដនេះលក្ខណាដនេះតំណាងឲ្យពណ៌ថ្ងៃពុទ្ធនិងក្រឲ្យប្រាក់សដីវែងអមដោយសម្ពត់បាត់ធូលពណ៌ស្វាយចានាំមកភាពវីរភាពនិងភាពស្មោះត្រង់តាចាកញ្ញាលក្ខណាស្រស់ស្អាតណាស់ក្រងនៅសម្លៀកបំពាក់ពណ៌ស្វាយស័ក្តិសមនឹងសម្បល់ដ៏ស្រស់ស្អាតនិងញញឹមតិចតិចព្រមទាំងសក់ដ៏ខ្មែររឡាយ៉ាងស្រស់ស្អាតសូមផ្ទះដៃមួយចា ចាពេលរៀនទី4សូមអញ្ជើញអ្នកនាងក៏សូមអញ្ជើញកញ្ញាម៉ែកាន់បាយចាលោកគូបានមកលោកឃើញចាម៉ែកាន់បាយចាតំណាងឲ្យវត្តថ្ងៃសុខនាងក្រអាបាក់ពានាពណ៌សម្ពុតហូលបុរាណចាពណ៌សៀបភាពអក្រិតភាពអធិត្រភាពភាពត្រឹមត្រូវនិងយុត្តិធម៌ចាស្រស់ស្អាតទេជាមួយនឹងឆាត់តាក់យូរពណ៌បៃតងហើយនឹងសម្ពុតពណ៌សៀបរបស់ខ្មែរយើងចាស្រស់ស្អាតមែនទែនចាចង់សុខស្នោចាស់អីអាខ្លះខ្លះចា Nice. Pretty color. អៅខ្មែរពណ៌ស្រស់ស្អាតណា ចាលំដាប់ទី5